តើហូនីខ្ញុំទិញអស់ត្រឹមតែ 0.99 សេនទៅទូបានឡើង2ម៉ងណាស់ទនេះបើឈុតក្រែនេះវិញតែ2.99ហើយបានទាំងមួយឡើង3ដុំមីផងគីមឈីហើយជាមួយនឹងភេសជ្ជៈទៀតអូយទៅគឺតំណងខ្លាំងមែនតើខ្ញុំទិញទាំងអស់ហ្នឹងអស់ដល់5មីលទេអ្នកទាំងគ្នាយទៅចំណេញខ្លាំងមែនតើអញ្ចឹងមានតែវ៉ាវណៅដល់ប្រម៉ូសិនគឺថាខ្លាំងខ្លះអស់ចាមកចុះអ្នកនេះចូលតាមខ្ញុំមកមានប្រម៉ូសិន 0.99 ក៏ដូចជា 2.99 ហើយមានមហូបក្រែមហូបជប៉ុនអញ្ចឹងហើយប្រម៉ូសិនហ្នឹងគឺសុទ្ធតែហាងល្បីៗនៅទាំងគ្នាហើយប្រម៉ូសិនគេហ្នឹងមានពីថ្ងៃទី1កញ្ញារហូតដល់ថ្ងៃទី10ខែកញ្ញាអញ្ចឹងសម្រាប់ Red Bean ហើយជាមួយនឹងតៅហ៊ូរីខ្ញុំទិញហ្នឹងគឺពីហាងសៀងប៉ាណាអ្នកតម្លៃ 0.99 ដូចគ្នាយើងឃើញអញ្ចឹងនិយាយទៅកន្លែងគាត់គឺឆ្ងាញ់ហើយតៅហ៊ូនោះគឺអត់សូវផ្អែមទេចំពោះតៅហ៊ូនោះគឺខ្ញុំចូលចិត្តខ្ញុំរ៉េតឲ្យ8កន្លះលើ10គឺឆ្ងល់អ្នកលក់ដឹងថាចំណេញអីទៅបើកន្លែងគាត់ដាក់នោះគាត់វាខ្ចប់ឲ្យស្អាតហើយរសជាតិគាត់គឺឆ្ងាញ់ទៀតអញ្ចឹងមកពេលមកមុខនេះវិញខ្ញុំក៏មកជាមួយនឹងមកហូបក្រេពីខាងម៉ាស៊ីសូយោហើយតម្លៃគេហ្នឹងគឺពី99នេះទៅមានហាងផ្សេងៗទៀតគ្នាយើងអាចសាកកំងតាមបានណាសម្រាប់ខ្ញុំជិតមែនតានជាមួយនឹងមីក្រេហើយជាមួយនឹងមន់ហើយមានភេសជ្ជៈអីនោះគឺថាឆ្ងាញ់ហ្មង299ណាគ្នាញ៉ាំគឺដឹងតែចំណេញហ្មងនោះសាតាមន់គេបាន3ដុំហើយបានមីហលក្រេក៏ទៅគ្នាយើងមិនសិនជាយើងទៅញ៉ាំនៅហាងអញ្ចឹងមីហលមិនក៏មកចាន $3ដែរប៉ុន្តែនេះគឺគេដាក់ឲ្យទាំងមន់គីមឈីជាមួយនឹងជ្រក់ឆៃថាវហើយមានទាំងភេសជ្ជៈសាំរ៉ៃអីយើងទៀតចង់កំភ្លេចញ៉ាំណាដោយសារតែប្រម៉ូសិនគឺមានកំណត់អរគុណ